ឡងចិនហើយធ្វើហើយអស់អត់អស់អស់ហើយចេះអត់ទាំងអស់សង្ឃឹមអស់ទាំងអស់សង្ឃឹមមែនមែនអស់មែនមែនហើយអស់ហើយអស់សង្ឃឹមនឹងប្រឡងខណៈពេលនេះគឺបានចាញ់ពីប្រឡងហើយខ្ញុំមើលបងតាខ្ញុំខ្ញុំកំពុលមុខមិនដែរប្រឡងអូខេបើទៅខាងនេះអូខេទៅសំភារអូសកុនបងយកអ្នកទីសំកាយជាងគេប្រឡងមើលទៅមុខទឹកមុខដូចស្រស់ថ្លាដែរទៅប្រឡងបានច្រើនណាស់មើលទៅ2.48 បេរថាឃើញអត់មិនដែរនេះមានរំធម្មតាធម្មតាប្រឡងហើយមានអារម្មណ៍មិនដែរមានអារម្មណ៍មានថាសบายខ្លះភ័យខ្លះអស់ខ្លះទៅបានពេញទាំងអស់ហ្នឹងអត់បានពេញទាំងអស់ទេភាសាបច្ចិនមើលអត់យល់បច្ចិនមើលអត់យល់មកអញឲ្យហើយឡើងនោះពីយកបញ្ញាតាមតាមស្មោះអត់មានរមើអាណាសដូចគ្នាគូអាណាសដូចគ្នាយកគេមកយកឡងហើយអូយពីដោមអីអូយអត់ប្រាប់គេទេឡងហើយមានអត់មិនអត់ចេះហេមីទឹកមីទឹកចិនចិនមិនធ្វើបានពេញយ៉ាងហ្នឹងពេញទាំងខុសទាំងអីហ្នឹងអាចំនួនគេហ្នឹងយកអាចម្លាយយកមកដាក់ទៅវិញយកចម្លាយមកដាក់ទៅវិញបើមិនចេះហឹងចាំការទៀតណាយកតតទៅយកដៃហ្នឹងណែយើងទៅតែសំមុខទៀតចាប់ឲ្យមានអារម្មណ៍ហ្មងមានអារម្មណ៍ថាសប្បាយឬស្រស់ថ្លាស្រស់ថ្លាអស់អស់កម្លាំងអត់ពីចប់អស់កម្លាំងអត់ពីថ្ងៃនេះពីថ្ងៃអស់លីងអស់លីងណាស់អូអត់ទៅគេខុសខ្វាលច្បាស់ខំសាអត់ឡើយ16កា4កា3ជានិស្សិតនៅធានតបជង្កកនៅទី9និងជានិស្សិតនៅក្នុងកងនុស្សនាតោទី2នៅកងនុស្សនាធំទី2ឡើងមកនេះសូមអញ្ញាលោកគ្រូប្រឡងបាត់ទៀតលើកអាវុធឡើងដៃស្ដាំលើកអាវុធឡើងមកគៀបនឹងឃ្លៀក1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30ប្រឡងចប់ឆ្នាំទី2រត់ចង់ដាច់ខ្យល់ធីមសឡប់បាទធីមសឡប់បាទជួបចាប់ឆ្នាំទី2ឆ្នាំទៀតទៅលើរងរូអត់ចឹងនេះតែកាប់ហើយណាគេប្រឡងហើយនៅមករោងបលែបេះតួនដកស្ពៃការងារប្រចាំថ្ងៃជប៉ានបេះអេកំប៉ាស់បេះទៅយកនេះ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 អ
ខាយឲ្យបានមកអោបដែរនេះចុងមីយកតែច្រើនពេកចោលអូនកុំមិនដឹងហើយបាទអ្នកដែលមានសាននេះជួយជួយកាន់នេះមកឆេះនេះមកឆេះទៅពីអូនមិនដឹងឆេះច្រឡំទៅបងមកមានមកឆេះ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